ហ្នឹងហើយបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់មកចែករំលែកពីបញ្ហារោគកំហួចកាមេរ៉ាស៊េរីខ្ពស់ស៊េរីទាបក៏ដូចជាអាចនិយាយថាកាមេរ៉ា2គ្រាប់ហើយនិង3គ្រាប់អញ្ចឹងកាមេរ៉ាគឺវាមានប្រភេទស៊េរីខ្ពស់គឺ3គ្រាប់ស៊េរីទាបគឺ2គ្រាប់ដូចជា12ធម្មតា11ធម្មតា XS Max គឺមួយក៏13ធម្មតាគឺជាប្រភេទកាមេរ៉ា2គ្រាប់អញ្ចឹងកាមេរ៉ា2គ្រាប់ការខូចរបស់វាយើងអាចស្រួលវិភាគឯងសម្រាប់បងប្អូនខ្លះគាត់តែងតែសួរមកខ្ញុំថាបងកាមេរ៉ាខ្ញុំមកដើរអញ្ចេះញាក់ញ័រអញ្ចេះតែធ្វើអស់ប្រមាណគឺខ្ញុំអត់អាចវិភាគឲ្យបងប្អូនថាធ្វើអស់ប្រមាណទេតោះតែដឹងថាបងប្អូនខូចគុណប្រមាណអញ្ចឹងសម្រាប់ការដឹងគឺខ្ញុំចែករំលែកទី1ខាងក្រោមអញ្ចេះសម្រាប់13 Pro Max 12 Pro Max 14 Pro Max 15 16 17 Pro Max ក៏ដោយគុណមួយគឺតែនៅខាងក្រោមអញ្ចឹង0.5គឺនៅខាងនេះខាងឆ្វេងដៃ2.5គឺនៅខាងលើ2.5អញ្ចឹងក្នុងការញ័រញាក់គឺតែងតែនៅខាងលើជានិច្ចបានន័យថាជា lens zoom ជានិច្ចអញ្ចឹង lens zoom ហ្នឹងក៏បែងចែកទៀតថាពេលដែលបងប្អូន zoom ទៅវាញ័រឬមួយក៏អត់ញ័រច្បាស់មិនច្បាស់គឺនៅលើ lens នៅខាងលើនេះខាងក្រោមនេះវាមានភាគរយញាក់ញ័រដែរគឺថាបងប្អូនធ្លាក់ខ្លាំងរហូតទៅវាដែកសុំជាមួយនឹងកាមេរ៉ាទើបវាមានញ័រញាក់ខ្លះអញ្ចឹងការកែសម្រួលគឺយើងកែសម្រួលទៅលើសុំក៏ដូចជាដែនម៉ាញេទិកនៅខាងក្នុងអញ្ចឹងដែនម៉ាញេទិកនៅខាងក្នុងនេះក៏សំខាន់ដែរកាលណាដែលយើងអត់ដឹងថារបៀបវាស់វាឬមួយក៏ភ្លើងចេញចូលនៅក្នុងនេះទេបងប្អូនអាចវិភាគចេញដែរឬមួយក៏អាចជួសជុលបានទេតើបងប្អូនដឹងថា0.5គេជួសជុលរបៀបម៉េច2.5ជួសជុលរបៀបម៉េចអញ្ចឹងនេះជាប្រភេទ11ធម្មតាអញ្ចឹង11ធម្មតានេះបើសិនជាវាមានបញ្ហាញ័រញាក់គឺខាងលើនេះហើយគឺឲ្យខាងក្រោមនេះទេតែបើខាងក្រោមនេះញ័រញាក់អញ្ចឹងបានថាកាមេរ៉ាទាំងមូលនេះគឺទោះបីជាជួសជុលក៏មិនបាន100%មកវិញដែរអញ្ចឹងកាលណាញ័រញាក់គឺយើងមានដំណោះស្រាយផ្សេងមិនចាក់កាវមិនយើងមិនចាក់កាវនៅខាងនេះយើងមិនដាក់លេខឆក់ហើយក៏យើងមិនដោះ8ហើយគុំទៅវិញដែរគឺយើងចាប់ដើមជួសជុលខាងក្នុងតែម្ដងតែវិធានបទយើងគឺ